โอเคนะครับสวัสดีครับชื่อมุนชมัดโปรชนา Channel K មាន Channel របស់ថ្មីរបស់ខ្ញុំបាទនេះជា Channel ថ្មីរបស់ខ្ញុំដែរបាទ Channel នេះគឺខ្ញុំទើបតើបង្កើតថ្មីបាទតើ Channel នឹង Gmail នឹងប្រើយូរហើយបាទហើយកាលមុនខ្ញុំមាន Channel មួយទៀតគឺសានកណ្ដាល Channel តើ Channel នោះមានបញ្ហាបាទអូ no Channel ចោលហើយអរគុណដែលបងប្អូនទាំងអស់គ្នាតែ control Channel មួយមុនគឺសានកណ្ដាល Channel បាទតើឥឡូវដូចខ្ញុំនិយាយអញ្ចឹងChannel របស់ខ្ញុំអានោះមានបញ្ហាឥឡូវខ្ញុំបដូរបាទដូរ Channel នោះមកប្រើ Channel នេះវិញបាទគឺ Pro Channel បាទគឺខ្ញុំដាក់តែលិខិតនេះខាងក្រោមហើយនឹងបាទហើយគឺ Channel Pro Channel Create បាទអរគុណបងប្អូនដែរបាទតែតែគាំទ្រ Channel ចាស់របស់ខ្ញុំបាទពីមុនមកហើយ Channel ថ្មីនេះខ្ញុំធ្វើពីវីដេអូពី Vlogការកំសាន្តបាទការដើរកំសាន្តនៅកន្លែងផ្សេងៗហើយការញ៉ាំអាហារនៅរមណីយដ្ឋានទៅមកនៅកន្លែងផ្សេងៗខ្ញុំនឹងព្យាយាមធ្វើវីដេអូបាទល្អៗដើម្បីចែកជូនបងប្អូនដែលឆ្លៃគ្រប់គ្រងបាទខ្ញុំក៏ដូចជាបងប្អូនដែលចូលចិត្តនៅវីដេអូខ្លះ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 អូខេខ្ញុំសូមផ្ញើ Channel នេះផងបងបាទខ្ញុំត្រឹមតែរៀនធ្វើថ្មីថ្មីទេបងប្អូនខ្ញុំតាមតែរៀនធ្វើតែបណ្ដាខ្ញុំធ្វើ Channel មុននោះវាមានបញ្ហាច្រើនអញ្ចឹងខ្ញុំក៏បោះបង់ខ្ញុំក៏សម្រេចចិត្តបោះបង់ដោយមានការថាគូច្បល់ទៅយោបល់ពីបងប្អូន YouTube ដែលគាត់បាទដែលគាត់ YouTube របស់គាត់តែគេអាប់ព្រោះឲ្យគាត់រលួយហើយហ្នឹងហើយខ្ញុំសួរគាត់ទៅគាត់ថានៅឯ Channel របស់ខ្ញុំនោះមានបញ្ហាបងប្អូនហើយខ្ញុំក៏បោះបង់ចោលទៅដូចខ្ញុំនិយាយហើយតែអានេះខ្ញុំនិយាយទៅមកទៅមកត្រឡប់ទៅឡំនៅតែកណ្ដាលកណ្ដាលហើយបងប្អូនសូមផ្លេចបាទជួយបាទ like ហើយនៅ subscribe channel ថ្មីរបស់ខ្ញុំនេះផងបងប្អូនបាទហើយនៅក៏សូមអរគុណណាស់ដែលកន្លងមកដែលបានគ្រប់គ្រងនៅ channel ចាស់របស់ខ្ញុំបាទតែឥឡូវ channel ចាស់មានបញ្ហាហើយខ្ញុំសូមផ្ញើ channel ថ្មីមួយទៀតបងប្អូនបាទសូមកុំភ្លេចជួយចុច like និង subscribe ហើយកុំភ្លេចរូបកណ្ដឹងហ្នឹងហើយនៅលើវីដេអូរបស់ខ្ញុំហ្នឹងនៅលើ channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីថ្មីផ្លាច់ផ្លាច់បាទរាល់វីដេអូខ្ញុំនឹងធ្វើវីដេអូផ្លាច់ផ្លាច់ហើយថ្មីថ្មីចែកជូនបងប្អូនបាទក៏ដូចជាការកសាន្តបាទការញ៉ាំអាហារការសាស្ត្របែបធម្មជាតិបាទអូខេបងប្អូនវីដេអូហ្នឹងអត់មានអីច្រើនទេគឺមានតែប៉ុណ្ណឹងហើយបងប្អូនសូមជាចុងក្រោយគ្មានអីទេសូមបាទមានតែសូមអរគុណដល់បងបងប្រោប្រោបងបងនៅក្នុងវិស័យ YouTube ទៅអស់ទាំងចាស់ទាំងថ្មីបាទដែលស្គាល់ខ្ញុំដែលខ្ញុំស្គាល់បាទតែងតែជួយណែនាំបាទជួយពន្យល់ជួយណែនាំពីកម្រិតល្អល្អបាទគ្រូជាគ្រូគ្រូដូចជាបងបងបាទណែនាំពីកម្រិតល្អល្អល្អមកបដងណាបដងគេហៅថាណាអូខេតាមហ្នឹងហើយព្រោះខ្ញុំរត់ដឹកលេខឃើញហើយអូខេអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូក្រោយសង្ឃឹមថាបងប្អូននឹងជួយចុច like និង subscribe channel នេះទាំងអស់គ្នាអូខេអរគុណបាយបាយជម្រាបលាបាយបាយ